positive បងប្អូនដឹងហើយប្រយោគស្របហើយ any គឺប្រយោគបដិសេធនិងប្រយោគសំណួរមានន័យថាយើងប្រើប្រាស់ some ហ្នឹងគឺដើម្បីណា some គឺត្រូវបានប្រើប្រាស់នៅពេលដែលយើងផ្ដល់អីឲ្យទៅគេឬក៏យើងស្នើសុំអ្វីពីគេអូខេសួស្តីបងប្អូនប្រិយមិត្តរៀនភាសាអង់គ្លេសបាទក្នុងថ្ងៃនេះខ្ញុំយកកលឹះក្នុងការប្រើប្រាស់ពាក្យ some ហើយនិងពាក្យ any បងប្អូនបាទ some ហើយនិង any យើងប្រែថាខ្លះណាខ្លះអញ្ចឹងប្រើពាក្យ some និង any បាទអូខេតោះបងប្អូនមកមើលថាតើការប្រើប្រាស់ some និង any ខុសគ្នាយ៉ាងម៉េចបាទអញ្ចឹងបងប្អូនឃើញ some versus any ណា some ហើយនិង any បាទអូខេអញ្ចឹង some affirmative sentences ណា some affirmative sentences some គឺប្រើក្នុងប្រយោគស្របណាគេប្រើពាក្យ some affirmative sentences កាលណាគេនិយាយពីពាក្យ some គឺ some គេប្រើក្នុងទម្រង់ប្រយោគស្របបាទចំណែក any ហ្នឹងគឺ negative sentences and question any គឺប្រើក្នុងទម្រង់ពីរយ៉ាងគឺទម្រង់ទី1ទម្រង់បដិសេធហើយនិងទម្រង់ question គឺទម្រង់ប្រយោគសំណួរអញ្ចឹងយើងប្រើពាក្យ any some positive បងប្អូនដឹងហើយប្រយោគស្របហើយ any គឺប្រយោគបដិសេធនិងប្រយោគសំណួរបងប្អូនមើលឧទាហរណ៍ទៅដើម្បីឲ្យកាន់តែច្បាស់តើគេប្រើក្នុងលក្ខខណ្ឌយ៉ាងម៉េចបាទឧទាហរណ៍ថា I have some question for you ណា I have some questions for you ខ្ញុំមានសំណួរខ្លះឬក៏ខ្ញុំមានសំណួរ2 3មិន2 3ខ្ញុំមានសំណួរខ្លះសួរបងឯងនឹង I have some questions for you ខ្ញុំមានសំណួរ2 3ឬខ្ញុំមានសំណួរខ្លះដើម្បីសួរបងឯងនេះអញ្ចឹងបងប្អូនឃើញពាក្យ some នេះក្នុងប្រយោគនេះអញ្ចឹងប្រយោគនេះក៏ឲ្យឈ្មោះថាប្រយោគ positive ឬក៏ affirmative sentence ប្រយោគស្របខ្ញុំមានសំណួរមួយចំនួនសួរបងឯងណា I have some question for you បាទមួយទៀតគឺ John doesn't have any money ណា John doesn't have any money លោក John ហ្នឹងគឺអត់មានលុយទេណា John doesn't have any money លោក John ហ្នឹងគឺគាត់អត់មានលុយទេអញ្ចឹងបងប្អូនឃើញប្រយោគបដិសេធនៅនេះអានេះគឺជាប្រភេទនៃប្រយោគបដិសេធអញ្ចឹងគេប្រើ any បងប្អូន some គឺប្រើក្នុងទម្រង់ positive ចំណែក any គឺប្រើក្នុងទម្រង់បដិសេធមួយទៀត is there any sugar in the jar ណា is there any sugar in the jar គឺមានន័យថាម៉េចបងប្អូនបាទតើមានស្ករណា in the jar គឺកឡឬក៏កែវក៏បានដែរ jar ហ្នឹងគឺមានន័យថាបើយើងប្រៀបធៀបទៅ jar ហ្នឹងប្រែថាកឡក៏បានបាទ jar ដូចវាយក្អមអីក៏ប្រើពាក្យ jar ដូចគ្នាណា jar ហ្នឹងគឺក្អមក៏បានឬក៏យើងប្រែថាប៉ោតណាកន្លែងអាធុងកន្លែងដែលគេដាក់ស្ករអាដុំធំហ្នឹងគេប្រើពាក្យ jar អញ្ចឹង is there any sugar in jar តើមាន sugar មានស្ករទេនៅក្នុង jar ហ្នឹងអញ្ចឹងបងប្អូនឃើញប្រយោគនេះគឺជាប្រយោគអីគេគឺប្រយោគសំណួរអញ្ចឹង any គឺប្រើក្នុងទម្រង់ពីរបែបគឺទម្រង់បដិសេធមួយហើយទម្រង់សំណួរមួយបាទបន្តមកទៀតបងប្អូនបាទបន្តមកទៀត note កំណត់ចំណាំដាក់តែម៉េច some is used when you offer or ask for something ណា note some is used when you offer or ask for something មានន័យថាយើងប្រើប្រាស់ some ហ្នឹងគឺដើម្បីណា some គឺត្រូវបានប្រើប្រាស់នៅពេលដែលយើងផ្ដល់អីឲ្យទៅគេឬក៏យើងស្នើសុំអ្វីពីគេចឹងបងប្អូនរៀនពីខាងដើមថា some គេប្រើក្នុងប្រយោគ positive រី any គឺប្រើក្នុងប្រយោគ negative ហើយនិងប្រយោគ question តែដោយឡែកក្នុងកំណត់ចំណាំហ្នឹងគឺ some យើងអាចប្រើក្នុងទម្រង់មួយដែលយើងស្នើសុំយើងផ្ដល់អីឲ្យទៅគេឬក៏ស្នើសុំអីមួយពីគេតែក្នុងប្រយោគសំណួរហ្នឹងគឺយើងអាចប្រើ some បានដែរឧទាហរណ៍ថា would you like some tea would you like some tea តើលោកត្រូវការទឹកតែទេណាឃើញបងប្អូនឃើញពាក្យប្រយោគនេះប្រយោគសំណួរប៉ុន្តែក្នុងអីគេក្នុងទម្រង់គឺ offer ឬក៏ ask for something មានន័យថាយើងចង់ផ្ដល់អីឲ្យគេទៅយើងប្រើពាក្យ some would you like some tea មួយទៀត can I have some tea តើខ្ញុំអាចយកសុំតែមួយពែងឬក៏មួយកែវអានេះអញ្ចឹងបងប្អូនឃើញណាsome tea នេះគឺឲ្យឈ្មោះថា offer មានន័យគេសួរណាចង់ផ្ដល់ឲ្យទៅគេណាចង់ណែឯងត្រូវការទឹកតែទេមួយទៀតតើណែឯងតើខ្ញុំអាច
សុំទឹកតែមកពេងមែនទេយើងឃើញយើង ask for យើងស្នើសុំអីមួយអញ្ចឹងយើងប្រើពាក្យសាំបានណាដូច្នេះ clear ដែលពាក្យពាន់ជាមួយនឹងការប្រើប្រាស់ពាក្យសាំហើយនឹងពាក្យនេះមានប្រមាណប៉ុណ្ណឹងហើយសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នករៀនភាសាអង់គ្លេសបាទកុំភ្លេចតាមដានជួយ subscribe ហើយ share វីដេអូនេះដើម្បីបានរៀនទាំងអស់គ្នាបាយបាយបាទ I can't bear seeing you mistreated ខ្ញុំអត់អាចទ្រាំណាទ្រាំនឹងទ្រាំឃើញគេធ្វើបាបអ្នកឯងបានទេអញ្ចឹង can't bear គឺគេឲ្យឈ្មោះតែប្រភេទនៃពាក្យមួយដែលត្រូវប្រើជារ៉ាន់ seeing ហ្នឹងគឺមកពាក្យ see ណាដោយសារវាប្រើ can't bear អញ្ចឹងគឺប្រើ verb ing ណា I can't bear seeing you mistreated ខ្ញុំមិនអាចទ្រាំនឹងគេឃើញអ្នកគេធ្វើបាបអ្នកឯងបានទេបាទសួស្តីបងប្អូនប្រិមិត្តរៀនភាសាអង់គ្លេសបាទក្នុងពេលនេះខ្ញុំយកមេរៀនពាក្យពាន់ជាមួយនឹង English German បងប្អូនធ្លាប់រៀនជាមួយនឹងវីដេអូឃ្លីបរបស់ខ្ញុំពីមុនមកបងប្អូនច្បាស់ជាដឹងហើយថាកាលណាគេនិយាយអំពី German គេសំដៅទៅលើ verb ing ហ្នឹងគេឲ្យឈ្មោះថា German អញ្ចឹងក្នុង German ហ្នឹងមានច្រើនជាងខ្ញុំគ្រាន់តែដាក់ជាពីមុខសំណើដោយពាក្យ can't have យើងប្រែថាมันអាចជៀសវាងបាន can't bear มันអាចទ្រាំនឹងណាมันអាចទ្រាំនឹងគេវាយมันអាចទ្រាំនឹងការប្រមាថមើលងាយរបស់គេអញ្ចឹងណាអញ្ចឹងប្រើពាក្យ can't bear ឬក៏ can't have បាទអូខេតោះបងប្អូនមកមើលថាតើការប្រើប្រាស់ German នឹងយ៉ាងម៉េចខ្លះអញ្ចឹង English German គឺវេយ្យាករណ៍បែប German ណាបងប្អូនបាទអូខេតោះអញ្ចឹងទី1គឺយើងប្រើពាក្យ complete គឺពាក្យ complete វាមានន័យស្មើនឹងពាក្យ finish complete ឬក៏ finish យើងប្រែថាបញ្ចប់មានន័យដូចគ្នា complete ឬក៏ finish បញ្ចប់បាទឧទាហរណ៍ថា he has just completed constructing the cow pen ណា he has just completed constructing the cow pen គាត់ហ្នឹងគឺទៅតែបញ្ចប់សាងសង់ណាបញ្ចប់សាងសង់នៅ cow pen ហ្នឹងគឺក្រោលគោបងប្អូននៅតាមទីក្រុងបងប្អូនអត់ស្គាល់ក្រោលគោកន្លែងដូចផ្ទះគោអញ្ចឹងទីតាំងដែលគោដេកគេប្រើពាក្យ cow pen កន្លែងមានតែក្រោលគោហ្មងចឹងបងប្អូនឃើញពាក្យ complete ដែរ completed បន្ទាប់មកគឺ plus gerund គឺ constructing នេះគឺឲ្យឈ្មោះថា gerund អញ្ចឹងទម្រង់របស់វាគឺបងប្អូនត្រូវដាក់ verb ing ណាអត់មាន completed to construct អីទេគឺ completed constructing ហ្មងបាទយើងប្រែថាបញ្ចប់បាទបន្ទាប់មកទៀតបងប្អូនបាទបន្ទាប់មកទៀតគឺពាក្យ consider នេះប្រែថាគិតពិចារណា consider ប្រែថាគិតពិចារណាឬក៏ចាត់ទុកក៏បានដែរឧទាហរណ៍ថា we're considering selling their house ណា we're considering selling their house ពួកយើងនឹងគឺកំពុងគិតពិចារណាលក់ផ្ទះចាំបងប្អូនឃើញពាក្យ consider គឺថ្នាក់ពាក្យរបស់វាជា verb ហើយ selling ក៏ថ្នាក់ពាក្យរបស់វាជា verb ដែរអញ្ចឹងកាលណា verb ពីរបញ្ចូលគ្នាមានន័យថាបន្ទាប់ពី consider គឺយើងប្រើ verb ing ឬក៏ gerund selling នេះគឺជា gerund ហើយអានេះ we are considering ហ្នឹងគឺដោយសារគេប្រើក្នុងប្រយោគ present continuous tense សកម្មភាពរបស់វាគេកំពុងនិយាយពីព្រឹត្តិការណ៍ឬក៏ស្ថានភាពនៃសកម្មភាពនោះវាកំពុងតែកើតឡើងណាអញ្ចឹងពួកយើងកំពុងពិចារណាលក់ផ្ទះបាទបន្ទាប់មកទៀតបងប្អូនបាទបន្ទាប់មកទៀតគឺពាក្យ delay ណាបងប្អូនពាក្យ delay ហ្នឹងប្រែថាពជាពេលឬក៏លើកពេលណាពជាពេលឬក៏លើកពេលបាទឧទាហរណ៍ថា he delayed telling her the news he delayed telling her the news គាត់ហ្នឹងគឺ delay បងប្អូនដាក់អក្សរពណ៌លឿងនេះផងណាខ្ញុំដាក់អស់ណាអញ្ចឹង he delayed telling her the news គាត់ហ្នឹងពជាពេលណាពជាពេលប្រាប់ព័ត៌មានទៅកាន់នាងដោយសារខ្លាចនាងនឹងស្ដាប់ព័ត៌មានទៅវា shock ខ្លាំងហើយវារន្ធត់ខ្លាំងណាអញ្ចឹង he delayed telling her news គាត់ហ្នឹងពជាពេលប្រាប់ព័ត៌មានទៅកាន់នាងបាទអូខេបន្ទាប់មកទៀត discuss ណាបងប្អូន discuss ហ្នឹងយើងប្រែថាពិភាក្សាណា discuss ពិភាក្សាបាទឧទាហរណ៍ថា they discussed opening a new business ណា they discussed opening a new business ពួកគេហ្នឹងគឺបានពិភាក្សាបើកនៅអាជីវកម្មណា opening a new business អញ្ចឹងបងប្អូនឃើញពាក្យ discuss ណាបងប្អូន discuss ហ្នឹងគឺគេឲ្យឈ្មោះថា gerund
chẳng cả nào verb pra bật top âm pi discuss cứ pra verb ing nè they discuss opening a new business phụ kế bị phía xa riêng báo new business nên cứ chịu cầm bạn ok clear bật top mà tiết bằng bồn clear bật top mà tiết cứ bẹ deny nó bảo bồn deny nhưng phải tham mình rồi có bạn để xài nó mình ao thơ ấy muối bạn để xài mình ao thơ ấy muối và bẹ deny bẹ nó ăn ní mà muốn ăn deny nó bảo bồn bạn Utata she denied stealing the diamond ring nè she denied stealing the diamond ring bạn nén bạn để sai nè bạn để sai tha ọt ban lui nơi trình chiên bạch nâng đề bằng bộ bạn nè quạt bạn để sai cho mà bọn khơi biệt deny để sai đấy prao trong past tense cứ change y to ied nè bằng bộ bạn chẳng she denied stealing the diamond ring nén bạn để sai tha chiên nâng cái ban lui tê nè cái bạn sai ở miền Bắc Tang ấy tập bài camera sập phiệp mờ từ ok và tọa mà tiết cứ bịa thả bạn bịa ta enjoy nó bảo bốn enjoy nhưng phải thà ri sập bài nó enjoy ô ta ta do you enjoy staying in Battambang do you enjoy staying in Battambang mấy đấy bên chợ luôn ở khai Battambang ấy bảo bốn là cái này để sập bô ta đòi nè chẹt đăng tràn sập bô ta đòi nơi đi shoot đấy chứ bà bốn bạn chứ do you enjoy staying in Battambang ta là anh bên chật đấy rồi go đi đấy nơi bên chật là nơi khai Battambang ấy chứ mà bốn khi bị enjoy ấy enjoy nó cứ chia thạ bị bảo vệ chỉ verb hay stay in nó cứ thạ bị bảo vệ chỉ chờ rằng chẳng cả na verb để pra và top ông pi enjoy nó cứ dân pra verb ing đó enjoy stay in bạn ok và top một tiết bằng bốn bạnต่อมาติดคือเปะ can't bear นะ can't bear นั่นคือปลายทางมันอาจตรอมหนังนะ can't bear มันอาจตรอมหนังอุตส่าห์ I can't bear seeing you mistreated นะ I can't bear seeing you mistreated ขยมอดอาจตรอมเคยนะตรอมเคยหนึ่งเกเธอบาปไอ้บานเต้นะ I can't bear seeing you mistreated ขยมอดอาจตรอมนะตรอมหนึ่งตรอมเคยเกิดเธอบาปในไอ้บ้านเต้จัง can't bear คือเอาชมตาประเภทในเปียมุ้ยได้ตราปลายเจริญ see เองนั่นคือมาเปีย see นะโดยสาเหตุปลา can't bear จังคือปลา verb ing นะ I can't bear seeing you mistreated ช่วงมันไอ้ตรอมหนึ่งเกิดเคยเนี่ยเกิดเธอบาปในไอ้บ้านเต้บาท clear ประตูมาตีบางบนบาทประตูมาติดคือเปีย continue บางบนแจ้นะเปีย continue แปลថាបន្ត continue នេះវាមានទម្រង់ពីរណាវាមានទម្រង់ប្រើជាមួយ to infinitive ក៏បានប្រើជាមួយនឹង verb ចរន្តក៏បានដែរប៉ុន្តែដោយសារមេរៀននេះជា verb ចរន្តចឹងខ្ញុំដាក់ជាមួយនឹង verb ចរន្តទៅណា we are continuing searching for the lost child ណា we continuing searching for the lost childពួកយើងហ្នឹងគឺកំពុងតែបន្តស្វែងរកណា we are continuing ណាពួកយើងកំពុងតែបន្តស្វែងរកក្មេងដែលបាត់ខ្លួនហ្នឹងណា we are continuing searching for the lost child ក្មេងដែលបាត់ណាបាត់ខ្លួនយើងប្រើពាក្យ miss ក៏បានដែរ miss child ក្មេងដែលបាត់ខ្លួនក៏បានដែរបងប្អូនបាទចឹងបងប្អូនឃើញពាក្យ continue បន្ទាប់មក search ហ្នឹងគឺត្រូវ verb ing ហ្មង continue searching ហ្មងដោយសារប្រយោគនេះ we are continuing ប្រយោគ continuous tense ណាប្រយោគ present simple continuous បាទអូខេបន្តមកទៀតបងប្អូនបន្តមកទៀតគឺពាក្យ can't have ប្រែថាជៀសវាងឬក៏មិនអាចទប់ទល់បានបាទ I can't have loving you ខ្ញុំមិនអាចទប់ថាមិនស្រឡាញ់ឯងបានទេត្រូវតែស្រឡាញ់មក cute យ៉ាងហ្នឹងណាបងប្អូនបាទ I can't have loving you ខ្ញុំមិនអាចហាមខ្លួនឯងមិនឲ្យស្រឡាញ់អ្នកឯងបានទេត្រូវតែស្រឡាញ់ហ្មងណាចាំបងប្អូនឃើញពាក្យ can't have បន្ទាប់មកគឺ plus verb ing នេះបាទអូខេបន្ទាប់មកទៀតគឺពាក្យ keep ហ្នឹងប្រែថារក្សាទុកអីមួយណាបងប្អូនបាទ he keeps trying to get rid of me ណា he keeps trying to get rid of me ណា he keeps trying to get rid of me គាត់ហ្នឹងគឺព្យាយាមយើងប្រែថារក្សាឬក៏ព្យាយាមហ្មងបងប្អូនបាទគាត់ហ្នឹងព្យាយាមកំចាត់ខ្ញុំ to get rid of ប្រែថាកំចាត់ណា he keep trying to get rid of me
គាត់នឹងគឺព្យាយាមឬក៏គាត់បន្តគាត់រក្សានៅការកម្ចាត់ខ្ញុំចោល to get rid of me បាទអូខេដូច្នេះ clear ក្នុងភាសាអង់គ្លេសដែលពាក់ព័ន្ធជាមួយនឹង English German មានប្រមាណប៉ុណ្ណឹងហើយសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នករៀននៅភាសាអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាទ